សួស្តីអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងបន្តការសិក្សាផងយើងទៀតគឺមេរៀនទី27បាទ Unit 27 we talk about quotation mark បាទមានន័យថាយើងនិយាយពី quotation mark បាទនេះគឺជាសញ្ញា quotation mark បាទដែលយើងត្រូវសិក្សាថ្ងៃនេះថាតើ quotation mark នេះយើងប្រើប្រាស់បានប្រមាណយ៉ាងអញ្ចឹងសូមអ្នកសិក្សាតាមដានទាំងអស់គ្នាព្រោះអីសញ្ញាវណ្ណយុគទាំងអស់នេះយើងបានខ្ញុំបានរៀបចំជាបន្តបន្ទាប់បាទជាច្រើនមេរៀនមកហើយដែលតកតងជាមួយនឹង punctuation សញ្ញាវណ្ណយុគអញ្ចឹងដើម្បីឲ្យអ្នកសិក្សាងាយយល់ពេលដែលយើងបានអានទៅពេលយើងបានសរសេរអីបាទចង់ប្រើប្រាស់ហ្នឹងគឺថាយើងយល់ថាហេតុអីបានគេប្រើបែបហ្នឹងឬក៏យើងខ្លួនឯងចង់ប្រើបាទថាតើហេតុបាទយើងប្រើសញ្ញា quotation ហ្នឹងណាសញ្ញាយ៉ាងនឹងឯងបាទអញ្ចឹងឥឡូវសូមមើលបន្តនេះដូចជាសក្តីបដើមទូចមួយសិនណាបាទ quotation mark are seldom needed in business writing however they are required in the following cases តែសញ្ញា quotation mark នេះគឺមិនសូវជាចាំបាច់ប្រហែលទេនៅក្នុងសំណេរខាងផ្នែកជំនួញបាទមានន័យថាក្នុងការសរសេរចំនួនដូចថាតាក់ទងជាមួយនឹង email តាក់ទងជាមួយនឹងmemo ឬក៏ business letter ជាដើមអញ្ចឹងបាទគឺមិនសូវជាចាំបាច់ទេប៉ុន្តែបាទ however ណាបាទ however នេះអាចបញ្ជាក់ថាយើងប្រើ however នេះមកដើម្បីយើងចង់បញ្ជាក់ថាគំនិតទី2យើងផ្ទុយពីគំនិតទី1បើគំនិតទី1គេនិយាយថា quotation mark សញ្ញាហ្នឹងវាមិនសូវជាចាំបាច់នៅក្នុងសំណេរនៅក្នុង business ទេបាទនៅក្នុងការរកស៊ីទេប៉ុន្តែសញ្ញា quotation mark នេះបាទគឺចាំបាច់បាទត្រូវបានគេប្រើប្រាស់នៅក្នុងករណីខាងក្រោមនេះបាទអញ្ចឹងឥឡូវយើងមើលអីខ្លះសូមមើលបន្តណាអូខេ Okay, number 1 to indicate a direct quotation that encloses the exact word of an outside speaker or writer គឺថាសញ្ញា quotation mark នេះគឺយើងយកមកប្រើប្រាស់ដើម្បីបង្ហាញអំពីការដកស្រង់សម្ដីផ្ទាល់បាទ direct quotation ការដកស្រង់សម្ដីផ្ទាល់ឬក៏យើងហៅថាសម្ដីផ្ទាល់ដែលព័ទ្ធជុំវិញដែលអញ្ចឹងមានន័យថាព័ទ្ធជុំវិញយើងដាក់សញ្ញា quotation mark ហ្នឹងបាទដាក់ព័ទ្ធជុំវិញហ្នឹង encloses the exact word បាទនៅពាក្យសម្ដីពិតបាទអញ្ចឹងមានន័យថាពាក្យសម្ដីពិតយើង quote មកបាទយើងដកស្រង់សម្ដីហ្នឹងមកហើយយកសញ្ញាហ្នឹងដាក់ជុំវិញបាទដែលមានន័យថាដាក់ជុំវិញនេះមានន័យថាដាក់ពីមុខនិងដាក់ពីក្រោយបាទនេះដាក់ខាងមុខពាក្យសម្ដីហ្នឹងបាទនឹងដាក់ចុងបញ្ចប់នៃពាក្យសម្ដីហ្នឹងអញ្ចឹងយើងប្រើពាក្យ encloses បាទ and outside speaker or writer ដែលក្រៅពីសម្ដីរបស់អ្នកនិយាយមានន័យថាអ្នកនិយាយពីខាងក្រៅឬក៏អ្នកនិពន្ធចង់និយាយថាវាមិនមែនជាសម្ដីរបស់អ្នកនិយាយនឹងផ្ទាល់ទេបាទវាមិនមែនជាសម្ដីរបស់អ្នកនិពន្ធអត្ថបទហ្នឹងទេប៉ុន្តែយើងដកស្រង់ចេញពីខាងក្រៅមកណាសម្ដីនិយាយពីខាងក្រៅបាទ outside speaker or writer Okay now look example បាទសូមមើលឧទាហរណ៍ The guest speaker stated fiscal prudence yeah prudence is the key to the progress of an emerging economy Okay once again the guest speaker stated បាទមានន័យថាអ្នកវាគ្មិនណាយើងហៅថាវាគ្មិនណា guest speaker ណាក៏វាគ្មិនហ្នឹងបាននិយាយថាបាទវាគ្មិននេះអាចទៅនៅក្នុងសិក្ខាសាលាអីមួយអញ្ចឹងទៅណាបាទfiscal prudent បាទ prudent មានន័យថាការប្រុងប្រយ័ត្នបាទ fiscal យើងប្រែថាសារពើពន្ធបាទសារពើពន្ធឬក៏ពន្ធថវិការបស់រដ្ឋបាទអញ្ចឹងមានន័យថាការប្រុងប្រយ័ត្នខាងផ្នែកថវិការដ្ឋបាទសារពើពន្ធរបស់រដ្ឋហ្នឹងបាទលុយកាក់របស់រដ្ឋហ្នឹង is the key បាទគឺជាគន្លឹះមួយណា key បាទជាគន្លឹះ to the progress បាទដើម្បីឈានទៅការរីកចម្រើនណាបាទការលូតលាស់ការរីកចម្រើន of an emerging economic បាទនៃការងើបឡើងសេដ្ឋកិច្ចបាទហ្នឹងជាពិតជាត្រឹមត្រូវបាទមានន័យថាបើសិនបើយើងមិនប្រុងប្រយ័ត្នក្នុងការចាត់ចែងក្នុងការគ្រប់គ្រងថវិការដ្ឋទេបាទអញ្ចឹងប្រទេសហ្នឹងมันអាចមានការរីកចម្រើនvàសេដ្ឋកិច្ចมันអាចងើបមករួចទេបាទហ្នឹងគឺជាសម្ដីរបស់វាគ្មិនដែលនិយាយហើយយើងក៏យល់ស្របតាមអញ្ចឹងដែរបាទអញ្ចឹងការចាយវានៅក្នុងថវិការដ្ឋបាទសារពើពន្ធនេះគឺជាចំណុចមួយសំខាន់ណាស់បាទដើម្បីឲ្យប្រទេសហ្នឹងមានការងើបឡើងដើម្បីធ្វើឲ្យសេដ្ឋកិច្ចនៃប្រទេសហ្នឹងគឺនឹងមានការរីកចម្រើនឡើងបាទអរគុណសូមបន្តនេះការលើកឡើងមួយដ៏សំខាន់ដែរបាទទោះបីយើងរៀនអំពី quotation ប៉ុន្តែយើងមានសម្ដីដកស្រង់ល្អៗជាគំនិតមួយដ៏ល្អដែរបាទ Okay number 2 to indicate a quoted word or to highlight a technical term or unusual terminology
បាទទី2នេះគឺយើងប្រើ quotation mark នេះដើម្បីបង្ហាញអំពីពាក្យសម្ដីដែលយើងដកស្រង់បាទពាក្យណាពាក្យក៏បានមិនពាក្យសម្ដីយើងថាពាក្យដែលយើងដកស្រង់ឬក៏ធ្វើឲ្យបាទពាក្យបច្ចេកទេសនោះបាទ technical word ពាក្យបច្ចេកទេសឬក៏យើងហៅពាក្យ terminology ក៏បានឬក៏ technical term នឹងក៏បានណាពាក្យបច្ចេកទេសឬក៏ធ្វើឲ្យពាក្យបច្ចេកទេសឬក៏ពាក្យបច្ចេកទេសដែលមិនធម្មតាណាថែមគុណមួយទៀតបាទមានការចាប់អារម្មណ៍ឬក៏ធ្វើឲ្យលេចឡើងណា highlight មានន័យថាធ្វើឲ្យលេចឡើងបាទសូមម្ដងទៀតយើងប្រើ quotation mark នេះដើម្បីបង្ហាញអំពីពាក្យដែលយើងដកស្រង់មកឬក៏ដើម្បីធ្វើឲ្យបាទពាក្យបច្ចេកទេសយើងបកសរុបទាំងអស់តែម្ដងណាបាទពាក្យបច្ចេកទេសមានការលេចឡើងណាគួរឲ្យចាប់អារម្មណ៍ឡើងហៅ highlight ណាឥឡូវសូមមើលឧទាហរណ៍បាទលោក example the uses of accept this word be pronounced accept បាទពាក្យនេះយើងអាចយើងបញ្ចេញសម្លេងថា accept បាទអញ្ចឹងមានន័យថាការប្រើប្រាស់នៃពាក្យ accept និងពាក្យ accept បាទ are often confused បាទអាចធ្វើឲ្យយើងមានការភ័ន្តច្រឡំបាទការភ័ន្តច្រឡំនេះតកតងជាមួយនឹង pronunciation បាទការបញ្ចេញសម្លេងណាព្រោះពាក្យនេះយើងអានថាណាបាទ accept បាទពាក្យនេះអាន accept បាទអញ្ចឹងមានន័យថានេះប្រែថាព្រមទទួលអានេះយើងប្រែថាលើកលែងណាអញ្ចឹងពាក្យហ្នឹងយើងអានមកផ្លែទៅវាធ្វើឲ្យយើងនឹងចាប់អារម្មណ៍អាចុងនេះដើមដំបូងនៃការបញ្ចេញសម្លេងនេះធ្វើឲ្យយើងចាប់យល់ច្រឡំថាម្ដង accept ម្ដង accept ណាអញ្ចឹងនេះ accept នេះពាក្យ accept បាទមានន័យថានេះទទួលព្រមឬក៏ទទួលយកបាទនេះគឺលើកលែងណាបាទអញ្ចឹងគេគ្រាន់លើកយកពាក្យហ្នឹងឬក៏ជា technical term ឬក៏ unusual terminology ដើម្បីឲ្យបញ្ជាក់ថាពាក្យនេះខុសពីពាក្យនេះការបញ្ចេញសម្លេងបាទអញ្ចឹងយើងដាក់ quotation mark ដែរណាបាទនេះជាចំណុចសំខាន់ណាស់អ្នកសិក្សាព្រោះអីពេលដែលយើងដាក់សញ្ញាវណ្ណយុកមួយដែលខ្ញុំបានរៀបរាប់ប្រមាណមេរៀននេះមកគឺថាធ្វើឲ្យយើងយល់បាទហេតុអីបានជាយើងអានអត្ថបទទៅបាទឃើញគេទៅសេបែបហ្នឹងជើងយើងនឹងយល់អំពីបាទ writer ណាបាទនិយាយអំពីគំនិតបាទចំណុចសំខាន់របស់អ្នកនិពន្ធដែលគាត់ប្រើហើយជាពិសេសខ្លួនយើងខ្លួនឯងថ្ងៃក្រោយទៅយើងបាទចង់ទៅសេចង់អីយើងដាក់បែបហ្នឹងត្រូវទៅយល់ថាហេតុអីបើយើងដាក់បែបហ្នឹងដើម្បីឲ្យអ្នកដែលអានអត្ថបទយើងហ្នឹងបាទណាអានអត្ថបទយើងហ្នឹងគឺយល់អំពីទឹកចិត្តផងយើងបាទហេតុអីយើងដាក់បែបហ្នឹងបាទហ្នឹងគឺមានន័យថាយើងដាក់ដើម្បីអីនេះ to highlight ណា to highlight a technical term or unusual terminology បាទអូខេបាទសូមមើលទៅការប្រើប្រាស់ទី3នៃ quotation mark បាទ to indicate the title of a report a chapter within a book an essay a periodical or an article book title are written in italic បាទអញ្ចឹងទី3 quotation mark នេះត្រូវបានគេប្រើប្រាស់ដើម្បីបង្ហាញអំពីចំណងជើងរបាយការណ៍បាទ title ណាចំណងជើងរបាយការណ៍ចំណងជើងជំពូកបាទ within a book បាទនៅក្នុងសៀវភៅបាទចឹងអាចដាក់ដែរណាឬក៏ចំណងជើងដែលតាក់ទងជាមួយនឹងតែងសក្តីបាទ essay ឬក៏ចំណងជើងដែលតាក់ទងជាមួយនឹង periodical periodical នេះគឺសំដៅទៅលើទស្សនាបតីឬក៏កាសែតដែលចុះបាទចុះផ្សាយប្រធានបទអ្វីមួយច្បាស់លាស់ជារៀងរាល់ថ្ងៃបាទជាប្រចាំណាបាទអញ្ចឹងយើងប្រើពាក្យ periodical បាទ and article ឬក៏អត្ថបទបាទអត្ថបទយើងបើកវងចោតថា book title បាទចំណងជើងរបស់សៀវភៅដែលត្រូវបានសរសេរជាអក្សរត្រេតបាទណាសេអក្សរត្រេតបាទឥឡូវយើងមើលនៅក្នុងនេះគេថា the speaker refer to the article គេថាអ្នកនិយាយហ្នឹងគឺបានសំដៅទៅលើអត្ថបទណា modern economic បាទនេះគឺជា modern economic ដែលយើងដាក់ថាវាអាចជាចំណងជើងរបស់ report មួយណាវាអាចចំណងជើងរបស់ chapter មួយអញ្ចឹងណាឬក៏វាអាចចំណងជើងរបស់ periodical មួយបាទយើងដាក់នៅក្នុងហ្នឹងណាបាទមានន័យថាអ្នកនិយាយបានសំដៅទៅដល់ចំណងជើងសំដៅទៅដល់អត្ថបទដែលមានចំណងជើងថា modern economic បាទ to support his main idea ដើម្បីគ្រប់គ្រងនៅគំនិតសំខាន់របស់គាត់បាទអញ្ចឹងយើងឃើញការប្រើប្រាស់នៃបាទសូមត្រឡប់ឡើងវិញបន្តិចណាបាទអញ្ចឹងទី1ការប្រើប្រាស់របស់ quotation mark គឺ indicate a direct quotation that encloses the exact word of an outside speaker or writer បាទអញ្ចឹងទី1គឺបង្ហាញអំពីការដកស្រង់សម្ដីផ្ទាល់ដែលត្រូវបានដាក់ព័ទ្ធជុំវិញបាទមានន័យថាយើងយក quotation ហ្នឹងដាក់ព័ទ្ធជុំវិញមានន័យថាដាក់ខាងមុខ
សម្ដីដកស្រង់នឹងដាក់ខាងក្រោយណាសម្ដីដកស្រង់បាទ exact word មានថាពាក្យសម្ដីពិតប្រាកដ of an outside speaker or writer មានន័យថាដែលសម្ដីហ្នឹងគឺមិនមែនជាសម្ដីរបស់អ្នកសរសេរហ្នឹងទេគឺសម្ដីដែលអ្នកនិយាយហ្នឹងយកពីខាងក្រៅឬក៏អ្នកសរសេរហ្នឹងយើងយកពីខាងក្រៅមកបាទនេះជាឧទាហរណ៍ណាទី2បាទ to indicate a quoted word or highlight a technical term or unusual terminology បាទទី2គឺយើងប្រើ quotation mark នេះបាទដើម្បីបង្ហាញអំពីពាក្យដែលយើងដកស្រង់យកមកបាទឬក៏យើងប្រើ quotation mark ដើម្បីធ្វើឲ្យពាក្យបច្ចេកទេសហ្នឹងយើងអាចដាក់ពាក្យកន្លឹះបាទយើងហៅថាពាក្យកន្លឹះក៏បាន terminology word sorry technical term ឬក៏ unusual terminology បាទពាក្យកន្លឹះណាឬក៏យើងហៅថាពាក្យសំខាន់ពាក្យបច្ចេកទេសហ្នឹងឲ្យកាន់តែលេចឡើងណា highlight កាន់តែលេចឡើងបាទយើងមើលពាក្យនេះចាបាទទី3គឺ to indicate a title of a report a chapter within a book an essay a periodical or an article book title are written in italic បាទអញ្ចឹងមានន័យថាយើងប្រើ quotation mark នេះគឺដើម្បីបង្ហាញអំពីចំណងជើងរបស់របាយការណ៍ចំណងជើងរបស់ចម្ពោះបាទនៅក្នុងសៀវភៅមួយឬក៏ចំណងជើងរបស់តែងសក្តីឬក៏ចំណងជើងរបស់អត្ថបទដែលយើងចុះជាប្រចាំណាបាទ periodical នេះមានន័យថាសំដៅទៅលើទស្សនាបតីឬក៏កាសែតដែលចុះអត្ថបទណាមួយច្បាស់លាស់បាទជាទៀងទាត់បាទយើងហៅ periodical ឬក៏បាទអត្ថបទបាទចំណងជើងសៀវភៅដែលយើងសរសេរត្រេតបាទនេះយើងឃើញហើយអញ្ចឹងការប្រើប្រាស់របស់វាមានតែ3ទេអ្នកសិក្សាណាដែលយើងបានដកស្រង់យកក្នុងនេះបាទអញ្ចឹងបានឃើញរួចហើយអូខេអរគុណច្រើនណាអ្នកសិក្សាដែលបានចូលរួមសិក្សាជាមួយខ្ញុំបាទ thank you so much for spending your valuable time studying with me okay see you next clip bye bye